កាលទេដែលអ្នកដើរចេញជាមួយនឹងកីឡាករ6 7អ្នកផ្សេងបាទគឺកីឡាករ8អ្នកដែលដើរចេញជាមួយខ្ញុំពេលហ្នឹងតែចុងក្រោយគឺគេលើកយកតែឈ្មោះខ្ញុំម្នាក់មកនិយាយការពិតគឺមានមនុស្សជាច្រើនដែលបានធ្វើអញ្ចឹងហើយលើកយកតែខ្ញុំមកនិយាយហើយខ្ញុំអត់យល់ហេតុអីបានយកមនុស្សតែម្នាក់យកមកនិយាយតាក់ទងជាមួយនឹងរឿងហ្នឹងកាលពីឆ្នាំមុនវិញក៏មានកីឡាករជាច្រើនដែលគេបានធ្វើអញ្ចឹងដែរThey only speak about the black chip which ហើយរឿងនេះធ្វើឲ្យខ្ញុំយល់ថាគេគិតអីមកលើខ្ញុំហើយខ្ញុំក៏បានសុំទោសដែរចំពោះរឿងនេះខ្ញុំក៏បានសុំទោសទៅកាន់គ្រូបង្វឹករបស់ខ្ញុំដូចគ្នាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាអាជីពរបស់ខ្ញុំនៅនឹងគឺត្រូវបានបញ្ចប់ត្រឹមនឹងហើយសម្រាប់ខ្ញុំគិតថាថេនហាគឺចង់ឲ្យអ្នកដឹងថានៅក្នុងក្លឹបនេះតើអ្នកណាជាមេហើយអ្នកណាជាកូនចៅគាត់បានព្យាយាមពុតអ្នកលុតដំអ្នកជាច្រើនហើយគាត់ក៏បានលើកយកឈ្មោះអ្នកទៅនិយាយក្នុងសារព័ត៌មានដែរតើអ្នកមានអារម្មណ៍មិនដែរពេលដែលគ្រូបង្កឃើញចឹងថានហាក់តែងតែលើកយករឿងខ្ញុំមកនិយាយដែលរឿងដែលខ្ញុំអត់បានទៅលេងនៅប្រកួតមុនបាល់ដីកាលហ្នឹងហើយខ្ញុំក៏បានព្យាយាមយល់ដែរថាអូខេមកពីខ្ញុំអត់បានទៅលេងប្រកួតមុនបាល់ដីកាលអញ្ចឹងគាត់ឲ្យខ្ញុំបំរុងសិនប៉ុន្តែមានរឿងមួយដែលខ្ញុំចង់និយាយប្រាប់អ្នកគឺគាត់អត់បានធ្វើរឿងហ្នឹងទៅកាន់កីឡាករគ្រប់គ្នាទេខ្ញុំក៏អត់ចង់លើកយកឈ្មោះកីឡាករផ្សេងមកនិយាយដែរតែគាត់តែចង់ឲ្យអ្នកដឹងថាគាត់ធ្វើដាក់ខ្ញុំផ្សេងហើយធ្វើដាក់កីឡាករផ្សេងហ្នឹងរបៀបផ្សេងហើយរឿងទី2ដែលខ្ញុំដឹងហ្នឹងការមកលេងឲ្យក្លឹបមែនយូនៅ5ឆ្នាំចុងក្រោយនេះគឺជារឿងមួយដែលពិបាកខ្ញុំគិតថាក្លឹបគួរតែបោះសម្អាតផ្ទៃក្នុងក្លឹបចេញម្ដងហ៎ហើយបើសម្រាប់រឿងមួយទៀតដែលអ្នកកសែតអាចបំពងរឿងនឹងឲ្យទៅជាធំបានហ្នឹងគឺដោយសារតែវាអាចមកពីការសន្ទនាគ្នារវាងខ្ញុំជាមួយនឹងគ្រូហ្នឹងគឺវាអាចបានត្រឹមត្រូវតែខ្ញុំក៏យល់ដែរថារឿងហ្នឹងកើតឡើងដោយសារតែខ្ញុំអត់បានទៅលេងនៅប្រកួតមុនបាល់ដីកាប៉ុន្តែស្រាប់តែរឿងហ្នឹងវាទៅជាលើសពីអីដែលខ្ញុំបានគិតទៅវិញរឿងទាំងអស់វាបានកើតឡើងហើយមនុស្សគ្រប់គ្នាគឺអត់បានដឹងពីឫសគល់ទេហើយខ្ញុំសូមនិយាយដោយស្មោះត្រង់ថាខ្ញុំនិងអេរិកថេនហាគឺពួកយើងគឺអត់យល់ចិត្តគ្នាតតែសោះអញ្ចឹងមានន័យថាអ្នកអត់មានទំនាក់ទំនងល្អជាមួយគ្រូទេមែនអត់ខ្ញុំមិនសំដៅទៅលើទំនាក់ទំនងទេតែខ្ញុំសំដៅទៅលើការយល់ចិត្តគ្នាដែលពួកយើងអត់យល់ចិត្តគ្នាតើអ្នកគិតថាគ្រូគ្រប់អ្នកអត់ខ្ញុំគិតថាអេរិកថេនហាគឺអត់បានគ្រប់ខ្ញុំក្នុងនាមខ្ញុំជាកីឡាករដែលលេងក្រោមការគ្រប់គ្រងរបស់គាត់ទេប៉ុន្តែរឿងទាំងអស់ហ្នឹងឯងវាចេះតែកើតឡើងរឿយរឿយមកហើយជាមូលហេតុដែលពេលប្រកួតជាមួយ Spurs គឺខ្ញុំដើរចេញមុនឥឡូវយើងត្រឡប់មកប្រកួតដែល Manchester United ចាញ់ Man City យ៉ាងម៉េចវិញអញ្ចឹងពេលហ្នឹងគ្រូបង្វឹកគាត់បានដាក់អ្នកឲ្យលេងទេហើយគាត់ដាក់កីឡាករផ្សេងឲ្យធ្វើជាខ្សែបញ្ជាជំនួសហើយខ្ញុំពិតជាឈឺចាប់ជំនួសអ្នកមែនដោយសារតែអ្នកជាកីឡាករកំពូលមួយដែរដែលគេដាក់ឲ្យអ្នកអង្គុយនៅកៅអីបំរុងវិញអត់បានដាក់ឲ្យលេងតទៅសោះyou at least give him some time don't you but he didn't ហើយបន្តមកទៀតគាត់បាននិយាយថាគាត់គឺគោរពអ្នកជាធម្មតាទេអត់មានរឿងអីជាមួយគ្នាទេពេលដែលអ្នកបានលើគាត់និយាយចឹងតើអ្នកគិតមិនដែរខ្ញុំគិតថាគ្រាន់តែជាលេសរបស់គាត់ទេខ្ញុំឃើញថាការដែលគាត់និយាយចឹងគឺជាលេសខ្ញុំបានធ្វើរឿងជាច្រើននៅក្នុងក្លឹបហើយខ្ញុំក៏អត់ចង់និយាយរិះគន់ទៅកាន់គ្រូរបស់ខ្ញុំដែរខ្ញុំគិតថាគាត់អាចមានការគិតខុសពីខ្ញុំដែលគាត់ទៅជ្រើសរើសទៅយកកីឡាករផ្សេងអាហ្នឹងជាគំនិតរបស់គាត់ទេប៉ុន្តែបើសិនជាអ្នកយកលេសคล้ายๆមកនិយាយជាញឹកញយពេកយូរៗទៅគេនឹងឃើញថាលេសរបស់អ្នកហ្នឹងគឺវាអត់ត្រឹមត្រូវទេដូចជាប្រកួតមួយ Man City អត់បានដាក់ឲ្យខ្ញុំលេងហើយមកនិយាយថាគ្រប់ខ្ញុំហើយបន្ទាប់មកទៀតដាក់ខ្ញុំលេងត្រឹមតែ3នាទីហ្នឹងមិនមែនជាមូលហេតុដែលអ្នកអត់លេងជាមួយ Spurs ព្រោះតែគ្រូចង់ដាក់ឲ្យអ្នកលេង3នាទីហ្នឹងមែនវាមកពីអ្វីដែលអ្នកមើលឃើញការនិយាយហើយនឹងការធ្វើរបស់គាត់ខុសគ្នាមែនអត់ខ្ញុំគិតថា Ten Hag គឺគាត់មានចេតនាធ្វើរឿងហ្នឹងដាក់ខ្ញុំព្រោះអីនិយាយត្រង់ទៅបើសិនជាខ្ញុំលេងឲ្យក្លឹបផ្សេងឬក៏លេងឲ្យក្រុមជម្រើសជាតិវិញបើសិនជាគេពិតជាត្រូវការខ្ញុំមែនគឺខ្ញុំប្រកាសជាដោចូលលេងឲ្យប៉ុន្តែសម្រាប់ការប្រកួតនេះវិញគឺខ្ញុំយល់ឃើញផ្សេងតាក់ទងជាមួយនឹង Ten Hag គឺឃើញថាគាត់ពិតជាមានចេតនាធ្វើរឿងហ្នឹងមកដាក់ខ្ញុំខ្ញុំមកឃើញថាគ្រូហ្នឹងគឺគាត់អត់បានគោរពខ្ញុំជាកូនចៅរបស់គាត់ទេហើយរឿងហ្នឹងហើយដែលខ្ញុំចង់និយាយថាខ្ញុំគឺអត់គោរពទៅ Eric Ten Hag ទេព្រោះអីគាត់អត់បានគោរពមកលើខ្ញុំដែលជាកូនក្រុមរបស់គាត់ដែរហើយនឹងហើយជារឿងដែលធ្វើឲ្យខ្ញុំនិង Ten Hag គឺពួកយើងអត់យល់ចិត្តគ្នាទេ well because of that because the empathy don't exist ហើយគាត់តែនិយាយជាមួយនឹងអ្នកកសែតដែលធ្វើឲ្យគេយល់ថាអ្នកកសែតគឺនៅខាងគាត់ជាមួយនឹងក្លឹបដែលគេគួរតែការពារ Ten Hag ជាមួយនឹងក្លឹប Man U ហើយខ្ញុំជាអ្នកខុសជាស្ដែងខ្ញុំដឹងថាចុះកុងត្រា3ឆ្នាំជាមួយនឹង Man U ប៉ុន្តែការពិតប្រហែលជាមិនបាននៅដល់3ឆ្នាំទេ too much long in Manchester United